ទៅមើលតាប្តីអូនជាពីណាគេមិនដឹងស្អីទេបងនេះនៅលេងដូចកូនក្មេងតកើតហើយម៉េចហ្នឹងអូនកំពុងគិតអីហ្នឹងបងមើលទៅដូចជាមានអារម្មណ៍អណ្ដែតដងដូចអីដែរទឹកដល់បងចង់និយាយថាដូចជាកំ plock អណ្ដែតទឹកមែនបងគេណាស់ថាយើងប្រពន្ធបងនោះទេហើយប្រពន្ធតម្លាញ់ឯងកំពុងគិតអីហ្នឹងប្រាប់បងតិចមើលអត់អីទេបងអូនគ្រាន់តែនឹកដល់ពុកតែប៉ុណ្ណោះអូនចេះតែគិតថាបើពុកនៅរស់មិនដឹងជាល្អយ៉ាងណានោះទេពិតមែនហើយអូនកាលនោះកុំតែជីវភាពយើងទីទួលក្រពេកកុំអីពួកយើងអាចជួយគាត់បានហើយជប់គិតទៅណាអូនបើគាត់ដឹងថាគ្រួសារយើងរកស៊ីមានបានដូចសពថ្ងៃនេះគាត់ប្រកាសជាសប្បាយចិត្តជាក់ជាមិនខានទេណាអូនអរគុណណាស់ដែលសម្លាញ់បើគ្មានបងទេអូនក៏គ្មានថ្ងៃនឹងដែរកុំនិយាយចឹងអីអូនបើគ្មានអូនទេទ្រព្យសម្បត្តិទាំងអស់នេះក៏គ្មានន័យសម្រាប់បងដែរបងរស់ក៏ព្រោះតែអូនបើអូនតូនតើជីវិតបងមានន័យអ្វីទៅអរគុណណាស់ដែលសម្លាញ់ចំពោះការលះបង់គ្រប់យ៉ាងនេះមិនអីទេអូនសពដងសោះម៉ែនិយាយចឹងបងអូនអត់តន់មកហើយហើយប្តីវាក្រទៅយកហើយពពៅសំណាងណាស់ម៉ែដែលមានប្តីចេះគិតពីប្រពន្ធបែបនេះម៉ែមែនហើយម៉ែឃើញចឹងម៉ែក៏សប្បាយចិត្តដែរអូននោះមកល្មមម៉ែគេមកពីហើយខ្ញុំខំតែដើររកបងពីនៅមុខរោងចាំងទាំងអីដល់ផ្ទះបាទហើយម៉េចចង់ឲ្យបងទាំងពីរអ្នកហ្នឹងជិះម៉ូតូមួយ4អ្នកមែនណែមើលមៀតបងផងម៉ូតូអូនឯងប៉ុណ្ណឹងគ្នាថារៀបដល់ដីហ្មងខ្ញុំមានទាន់បានថាដល់បងបងមកពីអង្ការខ្ញុំគ្រាន់តែរកមើលសោះហ្នឹងហើយអញ្ចឹងរកពួកបងទៅអីចោះចេះតែរកមើលទៅព្រោះថ្ងៃមុនឮថាមានវិណាគេចាំដល់បងបងនៅមុខរោងចាំងមែនអត់មានណែមែនហើយមែនហើយមានទេមានទេម៉ែខ្ញុំកូនស្រីម៉ែទាំងពីរអ្នកនឹងសិនទៅឆាប់ចាប់ជីកូននេះរវល់តែចាំអស់គ្នាលេងហ្នឹងហើយឆាប់ណាស់គ្នាទៅងូតទឹកងូតភក់ចេញទៅអានហូបបាយជុំគ្នាមិនអីទេផ្ញើទុកសិនចុះឯងមិនអីទេបងចាំខ្ញុំទុកឲ្យពេលណាយកចាំប្រាប់ខ្ញុំផងចៅអូនដល់ណាបងអុយមិនដឹងជាភ្លៀងថ្ងៃណាទេនេះគឺតរះរហូតក្តៅចង់អីហើយពួកឲ្យខូចស្បែកអូនណាបងទ្រាំតិចតើអូនថ្ងៃណាទៅបងអាចារ្យទិញឡានថ្មីថ្មីឲ្យអូនជិញចាំបងទិញឡានពណ៌មាសឲ្យណាចៅអូនឡានពណ៌មាសគេនឹងបងយីអូននេះអត់ស្គាល់ឡានដូចស្អាតទេអីអាថាម៉េចបងឯងចង់ឲ្យអូនងាប់ហើយបងឯងមានសេចក្តីក្រៅមែនប្រាប់ដឹងទៅបើអូនងាប់ណាអូនដឹងណាអូននឹងមិនលើកលែងឲ្យបងអាចារ្យឯងនោះទេអត់ទេអត់ទេបងមិនហ៊ានធ្វើអញ្ចឹងទេចេះគិតតែតើវិញអូយមកអូអូចុះកុំអូយដាក់បងឲ្យជួយធ្វើវិធី
ាយកូនសោះខ្ចីមកស្រីស្អាតវិចាំភុំចាមកមកខ្ញុំដែរចៅស្រីនេះស៊ីកញ្ញោឥឡូវហ្នឹងប្រពន្ធតាហ្នឹងណាចៅស្អីគេប្រពន្ធម៉ែហ្នឹងប្រពន្ធតាហ្នឹងណាចៅហើយអាម៉េចស្មានតែតារកប្រពន្ធក្មេងមិនបានទេអីហ่ะហើយតែឯងនេះអត់ខ្លាចទេអាចលក់ទេអីហ្នឹងណាចុំអាម៉េចបានទៅជាអញ្ចឹងទៅវិញចាស់តាដែរឃើញកោទេអីហ្នឹងពេលវាស៊ីស្មៅខ្ចីម្ដងណានេះអាចហូរដូចទឹកអញ្ចឹងចុំមែនតែនទៅយកឯងទៅប្រៀបធៀបជាមួយគូអាណានោះស្គយនេះពួកនាងនាងមើលច្បាស់ណាខ្ញុំមិនមែនជាស្នោបបងអាចារ្យក៏មិនមែនជាគ្រូដែរមើលនឹងថាឲ្យខ្ញុំណាស់ទៅបោះភ្លេងធំធំខ្លះផងចាំមានអីបើកមើលតាចង់ឲ្យបានជាឃើញមានសត្វងាប់ណាលើលើអង្គងច្រើនណាប្រយ័ត្នផងទៅចាអាជីដាក់សាច់បាក់សៃឯងមើលទៅចៅអូនក្រោកចោលបងបាត់ឲ្យបងគេងម្នាក់ឯងនៅហ៊ានស្រួលទៀតសំទប់លេសម្លាញ់អូនឃើញបងគេងលក់ស្រួលពេកទៅអូនមិនហ៊ានរំខានហ្នឹងណាអរគុណអូនហើយតោះបងជួយអើយ
ម៉ែមិនអីទេកូនគិតថាទុកឲ្យបងបងវិញទៅព្រោះកូនមានលទ្ធភាពទិញវាឲ្យទៅទួយយកទៅព្រោះវាគឺជាកេររបស់ខ្មោចពុកឯងអើយចែកវិចិត្រពីឯងខ្លួនឯងទៅបានម៉ែអរគុណហើយបងអីទីអូនកូននឹងរក្សារបស់នឹងទុកឲ្យបានល្អអរណាកូនហើយអញជួយព្រះអីមិនប្រញាប់ទៅផ្ទះទេម៉ាយចាំមើលផ្លូវស្លាប់ឡើយវ៉ៃខ្ញុំមានរឿងក្នុងចិត្តចង់ប្រាប់បងអញហើយអញមានរឿងអីចាំនិយាយនៅផ្ទះទៅអត់ទេបងបើមិនបាននិយាយទេខ្ញុំប្រកាសជាស្ទះដល់ព្រំស្លាប់ជាក់ជាមិនខានបងអឺបានបាននិយាយមកបងចាំស្ដាប់បងមានចាំខ្សែកមួយដែលម៉ែខ្លួនបង្ហាញយើងកាលពីនៅតូចអត់អឺបងចាំបានតើហើយវាពាក់ព័ន្ធអីជាមួយនឹងខ្សែកហ្នឹងពាក់ព័ន្ធណាបងខ្សែកហ្នឹងម៉ែបានឲ្យតកូនពើសំណប់របស់គាត់បាត់ហើយដូចមានអីទេអូនព្រោះខ្សែកហ្នឹងពុកបានប្រាប់ហើយតើថាទុកឲ្យមីពៅតាំងពីពួកយើងនៅទូចទូចមកម្លេះក្រែងអូនដឹងអីតើយតែខ្ញុំមិនសុខចិត្តទេពុកម៉ែស្រឡាញ់កូនលំអៀងកូនដូចតែគ្នាសោះហ្នឹងឯងបងជួយគិតមើលសេនីនលុយក៏ច្រើនជាងយើងមិនត្រឹមតែប៉ុណ្ណោះម៉ែឲ្យយកប្តីមុនពួកយើងទៀតម៉ែធ្វើអញ្ចឹងដូចជាអយុត្តិធម៌ពេកហើយតែប្តីប្រពន្ធគេហ្នឹងគេស្រឡាញ់គេទេអូនតែទោះជាយ៉ាងណាក៏ខ្ញុំមិនសុខចិត្តជាដាច់ខាតតែចាំបងពាក់ខ្លួនឯងអត់ទេអូនចង់ពាក់បងរាល់ថ្ងៃដើម្បីកុំឲ្យបងភ្លេចមុខអូននោះអីនិយាយមើលតែចង់ទៅណាចោលបងអញ្ចឹងមានណាក៏ចេះសង្ស័យច្រើនពេកប្តីស្រឡាញ់ជីពួកឯងនេះអែមខាន់ណាស់ណាមិនខុសពីពួកម៉ែកាលពីនៅក្មេងតោះហ្មងចុំបងខ្លាញ់ឯងអត់ទៅធ្វើការអត់ទេអូននេះបងសើស្នូខ្លួនចឹងហើយទៅបងសុំច្បាប់គេសម្រាប់មួយថ្ងៃហ្នឹងឯងអូហូចឹងវាអីម៉ែប្រពន្ធកំឡាំងឡើងឡើងទៅហើយចាំទៅចុះចាបងពេលចេញធ្វើការនឹងផ្លេចបញ្ញាមកផ្ទះផងណាទទួលបញ្ជាប្រពន្ធកំឡាំងមែនហើយបងតើធ្វើមិនដាច់ទៅព្រោះស្រែយើងនេះជ្រៅណាស់ឥឡូវកិនចេះបងជាអ្នកចុះហើយអូនឯងចាំទាញដៃបងអូខេអត់ទេបងទោះអូនចុះវិញព្រោះដៃជើងអូនវែងវែងយ៉ាងណាក៏ស្រួលជាងបងដែរអឺអញ្ចឹងក៏បានដែរអញ្ចឹងបងទ្រោឈើសិនអ
អ្វីៗគឺជារបស់យើងតែម្នាក់គត
ជីវិតទីក្រកសុទ្ធតែមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មាននៅសោះលោកខាងយន្តទីធោអោយយើងព្រាត់ប្រឹងមានធោមានយុគអូនកូននេះចាំពឹងចុងក្រោយខ្ញុំបានផលអ្វីតាមបីនឹងខ្លួនស្រឡាញ់កើបខំទៅយកថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុកជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ប្រោលក្រុមយ៉ាងចង់ឃើញស្នាមញញឹមចាចូលបងលែងបងលំស្រែករកមុំកិត្តិយសទ្រពធនអ្នកជួយខ្ញុំលែងបានហើយគិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាខ្ញុំកុំសត់ណាស់តាំងពីចាប់ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតទីក្រកសុទ្ធតែមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មាននៃសោះគេដែលយួរទ្រពធនអ្នកជួយខ្ញុំលែងបានហើយគេដែលយួរទ្រពធនអ្នកលែងមាននៃទីតាលេងណូនត្រូវឡាមនលេងណូនលេងក្រាបឡើងអូនយើងមានតែ3នាក់បងប្អូនយើងទេក្រាបឡើងនេះអូន